ភ្លើងចាក់បងគាត់គឺ highlight ក្រុមពណ៌ណាស្ទាប់ខាងក្រុមនេះគឺពណ៌13មានពណ៌កាឈូកមានពណ៌ប្រាក់បែកផ្សេងបរិយខាងក្រុមនេះហើយមានពណ៌ស្វាយនេះប្រាក់បែកផ្សេងបរិយបងអើនិយាយខុសប្រាក់បែកតបែកផ្សេងពណ៌ហើយបែកតងពណ៌អីគឺចាញ់ពណ៌នឹងច្បាស់ច្បាស់ហ្មងហើយខាងលើហើយជាខាងក្រោមនេះពណ៌ហើយពណ៌ហើយប្រាក់បងប្រាក់ហៀងបែកស្វាយហើយខាងលើនេះហើយពណ៌លឿងហើយវាហៀងបែកស៊ីលៀបហើយខាងលើនោះដៃរបស់គាត់ដែរអញ្ចឹងគឺសក់គាត់គឺអន្តរូបលពណ៌ចង់បានពណ៌អីគឺចាញ់ពណ៌នឹងអញ្ចឹងសម្រាប់ឆ្នាំពណ៌ 3D គឺវាតនីលៀបពណ៌អីចាញ់ពណ៌នឹងដោយនៅក្នុងក្នុងតែខ្ញុំបានបង្ហាញអញ្ចឹងខ្ញុំមើលពេលដែលយើងឲ្យមូលមួយមកគឺឃើញតែខ្សែសក់នឹងស្អាតណាបងបងឃើញអត់គ្រប់ពណ៌ហើយគឺតែខ្សែសក់អត់ខូចទេគឺនៅទុកល្អមូលបងពណ៌នឹងស្អាតដែរគ្នាខាងពណ៌អ្នកចង់លាបឲ្យចេញស្អាតឲ្យយើងលាងសក់ឲ្យស្មើហើយដល់អ្នកជួយនឹងឲ្យស្មើដៃគ្នាណាអូសាក់គេមកឃើញហើយសាក់នេះហើយឡើងឡើងទុនអត់មាននេះនេះចាំវីដេអូដែរខេតោះសាក់របស់គាត់នេះគឺហាយឡាយខាងក្រោមពណ៌13ពណ៌កាឈូកខាងលើយើងធ្វើការលាបជាមួយប្រាក់បែកតប្រាក់បែកតវិញណាតែបើថាយើងថតមកចូលនៅក្នុងវីដេអូវាចាញ់រៀងស្មាយតែនៅខាងក្រៅគឺចាញ់ប្រាក់បាយទៅបិចហើយផ្នែកខាងក្រុមគាត់ធ្វើការ highlight ជាមួយនឹងសក់ពណ៌កាឈូកហើយនឹងពណ៌ទៅបិចអញ្ចឹងពណ៌ប្រាក់របស់ខ្ញុំគឺលាបចាញ់ណាឲ្យតែយើងលាងដល់កម្រិតវាគឺតនីលាបចាញ់តែសក់របស់គាត់នេះគោលគឺខ្ញុំអត់លាងដល់គោលទេលាងត្រឹមតែពាក់កណ្ដាលសក់អីអូខេបងសុំ